ឆ្លៀតពេលទំនេរពីការសិក្សាក្មេងម្នាក់ដើរដបសត្វលក់គត់គង់ជីវភាពគ្រួសារបែរជួបគ្រោះអកុសលក្មេងប្រុសម្នាក់ដោយសារតែជីវភាពក្រីក្របានហែលទឹកប្រឡាយឆ្លងទៅបេះសត្វអាកាសាលក់ជាអកុសលបានលួងទឹកស្លាប់យ៉ាងអាណោចអាធមករណីនេះបានកើតឡើងនៅវេលាម៉ោង 7:30 នាទីព្រឹកថ្ងៃទី4ខែកញ្ញាឆ្នាំ2024នៅចំណុចប្រឡាយទឹកមួយកន្លែងស្ថិតក្នុងភូមិក្រោកតូចឃុំស្វាយធំស្រុកស្វាយជ្រុំខេត្តស្វាយរៀងបើតាមសមត្ថកិច្ចបានឲ្យដឹងថាក្មេងរងគ្រោះឈ្មោះឈៀងឆៃភេទប្រុសអាយុ14ឆ្នាំជាសិស្សមានឪពុកឈ្មោះស៊ុនឆានអាយុ40ឆ្នាំនិងម្ដាយឈ្មោះសុកផាអាយុ39ឆ្នាំមានកូន2នាក់ស្រី1ប្រុស1ហើយជនរងគ្រោះគឺជាកូនច្បងមានទីលំនៅក្នុងភូមិកើតហេតុខាងលើតាមប្រភពដដែលបានបន្តថាមុនពេលកើតហេតុជនរងគ្រោះនិងមិត្តភ័ក្តិ4នាក់បាននាំគ្នាដើរដកផ្សិតអាកាសចារនៅតាមទួលខាងក្រោយភូមិដើម្បីយកទៅលក់ក្រោយពីដើរដកផ្សិតនៅតាមទួលរួចមកក៏នាំគ្នាហែលទឹកប្រឡាយក្នុងគោលបំណងឆ្លងដកសត្វនៅតាមភ្លឺប្រឡាយខណៈពេលនោះក្មេងប្រុស3នាក់បានហែលឆ្លងទៅមុនដល់ត្រើយម្ខាងចំណែកជនរងគ្រោះគឺហែលតាមក្រោយដោយដៃម្ខាងកាន់ថង់ដាក់ផ្សិតកន្លះថង់ខណៈហែលបានជាងពាក់កណ្ដាលជិតដល់ច្រាំងហើយស្រាប់តែជនរងគ្រោះហែលអស់ជើងហែលលែងរួចក៏ស្រែកឲ្យមិត្តភក្តិជួយខណៈនោះក្មេងទាំង3នាក់បានយកមេឈើឲ្យជនរងគ្រោះតោងដែរតែជនរងគ្រោះតោងមិនបានក៏លិចទៅក្នុងទឹកពេលនោះក្មេងៗក៏ស្រែកហៅបុរសម្នាក់ដែលកំពុងបោចស្មៅក្នុងស្រែមកជួយខណៈនោះបុរសបោចស្មៅស្រូវក៏រត់មកជួយដែរតែពេលមកដល់ជនរងគ្រោះបានលិចចូលក្នុងទឹកបាត់ទៅហើយខណៈនោះអ្នកភូមិមកដល់ក៏ចុះរាវរកដែរតែមិនឃើញរហូតដល់ម៉ោង1ទើបរកឃើញជនរងគ្រោះបានស្លាប់បាត់ទៅហើយចាស់ទុំក៏បាន3សពក្មេងរងគ្រោះយកទៅផ្ទះជីតារួចរៀបការជូនសមត្ថកិច្ចដើម្បីមកពិនិត្យតែកតិនករណីនេះដែរក្មេងទាំង3នាក់ទៅជាមួយនិយាយថាជនរងគ្រោះចេះហែលទឹកដែរក៏ប៉ុន្តែដោយសារតែជនរងគ្រោះពេលហែលទឹកនោះដៃម្ខាងកាន់ថង់សិតលើកឡើងផុតពីទឹកទើបហែលមិនផុតបែបនេះបើបោះចោលថង់សិតប្រហែលជាមិនលួងទឹកទេអ្នកភូមិបានលឺហើយអ្នកណាក៏មិនអាចទប់ទឹកភ្នែកបានឡើយខណៈក្មេងរងគ្រោះខំតស៊ូដើម្បីជួយរកលុយឲ្យម្ដាយស្រាប់តែជួបគ្រោះអកុសលបែបនេះក្រោយមកសមត្ថកិច្ចបានធ្វើកុសលវិច័យហើយឃើញថាជនរងគ្រោះពិតជាលង់ទឹកស្លាប់ពិតមែនហើយក៏បានប្រគល់សពជនរងគ្រោះយកទៅធ្វើបុណ្យតាមប្រពៃណីហើយអ្វីគួរឲ្យអាណិតនោះគឺម្ដាយជនរងគ្រោះគាត់តែអ្នកភូមិប្រាប់ថាកូនប្រុសលង់ទឹកស្លាប់ក៏ស្រែករហូតសន្លប់កូនប្រុសជាទីស្រឡាញ់ឧស្សាហ៍ណាស់ខំរៀនសូត្រហើយក្រៅពីពេលទំនេរតែងតែដើរដកផ្សិតយកមកឲ្យម្ដាយលក់យកប្រាក់មកផ្គត់ផ្គង់ជីវភាពគ្រួសារពេលនេះកូនប្រុសជាទីស្រឡាញ់បានលាចាកលោករហូតហើយគ្មានពេលវិលវិញទេក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានផ្គត់ផ្គង់ប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតប្រទេសអូតំណែងក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ